សួស្តីអ្នកនរគ្នាអ្នកអ្នកនរគ្នាឃើញហើយដឹងហើយថាក្បាលវីដេអូអ្នកនរគ្នាថ្ងៃហ្នឹងខ្ញុំបានទៅចាប់ត្រីនៅ AEON អ្នកនរគ្នាគេលេងហ្គេមហ្នឹងគ្រាន់អ្នកនរគ្នាកត់លេខទូរស័ព្ទឲ្យគេទៅយើងចូលអាចដួសត្រីបានអ្នកនរគ្នានៅ AEON គេតាំងពិព័រណ៍ត្រីស្អាតស្អាតអ្នកនរគ្នាច្រើនណាស់ភាគច្រើនសិតតែមនុស្សអ្នកនរគ្នាខ្ញុំឆ្ងល់តែអណ្ដើកនេះដូចជ្រូកអ្នកនរគ្នាអត់ដឹងអណ្ដើកអីអ្នកនរគ្នាដឹងជួយ comment ប្រាប់ខ្ញុំមកអត់ដឹងដែរអ្នកនរគ្នាមុខដូចជ្រូកតែខ្លួនអណ្ដើកនេះភេអ្នកនរគ្នាដូចឆ្មាចឹងអ្នកនរគ្នាខ្ជូតណាអ្នកនរគ្នា ខ្ជូតហ្មងអ្នកនរគ្នាឥឡូវអ្នកនរគ្នាអានេះដូចត្រីឡាប់ឆាយើងញ៉ាំហ្មងអ្នកនរគ្នាឲ្យត្រីឆ្លាតហ៎តែអត់ដឹងមិនគេតាំងពីពណ៌ដែរអ្នកនរគ្នាប្រហែលគេតាំងពណ៌ត្រីក្នុងស្រុកណាអ្នកនរគ្នាត្រីនេះដូចស្លៀកស្រងអត់ដឹងត្រីអីដែរអ្នកនរគ្នាតែមានពុកមាត់ទៀតត្រីនឹងខ្ជូតណាអ្នកនរគ្នាខ្ជូតមែនតែនហ្មងជូតជូតហ្មងអ្នកនរគ្នាវីដេអូខ្ញុំមានតែប៉ុណ្្នឹងបើបងប្អូនស្រឡាញ់ចូលចិត្តខ្ញុំកុំភ្លេច follow ខ្ញុំផង bye bye បងប្អូន។